ក្រុមអ្នកភូមិដែលរស់នៅក្នុងស្រុកសំរោងទងនៃខេត្តកំពង់ស្ពឺបានលើកគ្នាវារបងក្រុមហ៊ុនបូមខ្សាច់មួយដែលមានឈ្មោះថាKcapital ដែលសង់បិទផ្លូវហើយពាក់ព័ន្ធទៅនឹងរឿងនេះតំណាងក្រុមហ៊ុនបានបញ្ជាក់ថាគេមានទទួលបានការអនុញ្ញាតត្រឹមត្រូវក្នុងការមានសិទ្ធិគ្រប់គ្រាន់ចំពោះការបិទផ្លូវនេះ អ្នកភូមិកំណប់ឃុំរលាំងគ្រើនៃស្រុកសំរោងទងច្រើនអ្នកកាលពីម្សិលមិញបានលើកគ្នាវារបងថ្មដែលក្រុមហ៊ុនបូមខ្សាច់លក់ខ្សាច់មួយដែលមានឈ្មោះថាKcapital International Corporation បានសង់បិទផ្លូវក្រុមអ្នកភូមិដែលមានកំហឹងទាំងនោះបានលើកឡើងថាផ្លូវរបស់ពួកគាត់ដែលនៅឯនឹងស្ទឹងប្រៃខ្នោតគឺជាផ្លូវដែលពួកគាត់ប្រើប្រាស់តាំងពីបរមកាលមកហើយ ក៏ប៉ុន្តែចុងក្រោយនៅពេលដែលក្រុមហ៊ុនមកតាំងការដ្ឋានបូមខ្សាច់កាលពីពេលថ្មីៗនេះក៏ស្រាប់តែធ្វើរបងបិទផ្លូវតែម្ដងដែលគឺជាទង្វើរំលោភសិទ្ធិដ៏កក់ក្លឿនបំផុតមកលើអ្នកភូមិតែតងទៅនឹងបញ្ហានេះតំណាងមួយរូបរបស់ក្រុមហ៊ុន KCapital International Quality បានលើកឡើងថាក្រុមហ៊ុនគឺទទួលបានសិទ្ធិអនុញ្ញាតពីមន្ទីរ៉ាយនិងថាមពលលើទំហំដី 5 ហិកតាដើម្បីធ្វើអាជីវកម្មបូមនិងលក់ខ្សាច់ដូច្នេះក្រុមហ៊ុនត្រូវតែបិទផ្លូវនោះ ក៏ប៉ុន្តែយ៉ាងណាក៏ដោយនៅក្នុងលិខិតអនុញ្ញាតនោះក្រុមហ៊ុនមានដីកម្មសិទ្ធិតែទំហំ2អាស្មើនឹង2000ម៉ែត្រការ៉េតែប៉ុណ្ណោះការនេះបានធ្វើឲ្យមានការងឿងឆ្ងល់ថាតើក្រុមហ៊ុនមានផ្ទៃដីទំហំធំជាង 4 ហិកតាទៀតមកពីណាឬមួយក៏ក្រុមមន្ត្រីដាក់បំពោលតួលេខទំហំដីហើយទុកឱកាសឲ្យក្រុមហ៊ុនរំលោភបំពានយកដីអ្នកដទៃឬក៏ដីសាធារណៈតាមអំពើចិត្ត ចំពោះករណីនេះប្រជាពលរដ្ឋបានលើកឡើងថាប្រសិនបើអាជ្ញាធរមូលដ្ឋាននិងមន្ត្រីជំនាញមិនទប់ស្កាត់និងដោះស្រាយឲ្យមានតម្លាភាពទេពួកគាត់នឹងលើកគ្នាទៅកាន់សាលាខេត្តដើម្បីស្នើសុំកិច្ចអន្តរាគមន៍